ថ្ងៃនេះអូនក្រភ្ញាក់ពីគេងណាអូនក្រភ្ញាក់ពីគេងមែនតើថ្ងៃនឹងពួកអីអូនអត់អង្ងុយអូនងើបលេងភ្លើងម៉ោង5ពេលអញ្ចឹងឥឡូវនេះម៉ោង7ហើយគេងចិត្តបានកន្លះម៉ោងទៀតហើយគេងបានច្រើនច្រើនណាកូនសុខភាពល្អឆាប់ធំពឹកមិនចេះតែទាបើដោះឆ្ងល់ដែរថាមិនបានទាបើដោះឲ្យយំងែងណាតាមពិតអូនងុយដេកសោះអូនងុយដេកទេណាមើលមើលអូនដេកលក់ស្រួលទេមើលមើលអូនដេកលក់ស្រួលអត់ឲ្យតែដេកនឹងចំហមាត់ហើយឲ្យតែដេកលក់សុខនឹងចំហមាត់ដេកលក់ស្រួលញ៉ែញ៉ាយាផឹកឡើងគេសាឡាញ៉ាភួយគេនេះតើអត់ដាប់អានឹងឲ្យដេកអត់លក់ឯងតើដាប់អានឹងឲ្យ